ខ្ញុំឃើញសាក់សពសម្ភារៈទាហានជួមុខយើងដែលពាក់លីណាដែលពាក់លីនៅបឹងតកួនពុកម៉ែបងប្អូនបានឃើញហើយក្រោយពីសង្គ្រាម21ថ្ងៃយើងឃើញមានវីដេអូបែកធ្លាយមួយគឺសាក់សពរបស់ទាហានជួមុខរបស់យើងហ្នឹងគឺបានពាក់លីហើយសាក់សពត្រូវបានអណ្ដែតទឹកនៅបឹងត្រកួននៅកន្លែងចំណុចលូមួយហើយយើងឃើញមានពួក MMO ឬក៏អ្នកផលិតមាតិកាអីបានចុះទៅកន្លែងហ្នឹងខ្ញុំឃើញសម្ភារៈដូចជាអាវក្រោះដូចជាមួកដូចជាសម្ភារៈផ្សេងទៀតហ្នឹងគឺត្រូវបានទុកចោលពុកម៉ែបងប្អូនត្រូវបានទុកចោលនៅហ្នឹងហើយដល់អញ្ចឹងទៅខ្ញុំវាហាក់ដូចជាមើលទៅសំណោះពុកម៉ែបងប្អូនហេតុអីបានសម្ភារៈដែលទាហានយើងពាក់លីដូចជាអាវក្រោះដូចជាអីអស់ហ្នឹងហេតុអីបានត្រូវទុកចោលអញ្ចឹងពុកម៉ែបងប្អូនវាអត់សមសោះតែម្ដងពុកម៉ែបងប្អូនមិនសមណាទុកចោលសម្ភារៈរបស់គាត់មិនសមណាទុកចោលអញ្ចឹងអានេះគឺជាបើសិនជាប្រទេសគេដែលមានការដឹកនាំត្រឹមត្រូវណាដែលគេឲ្យតម្លៃទៅលើជីវិតទាហានជួមុខពុកម៉ែបងប្អូនណាគេមិនធ្វើអាកន្លែងតម្កល់សាកសពរបស់គាត់ឬក៏បញ្ចុះសាកសពរបស់គាត់នឹងជាវរៈបរោះនៅកន្លែងរួមណាមួយទេគេថែមទាំងអ្វីដែលសម្ភារៈសឹករបស់ពួកគាត់ដែលត្រូវបានបន្សល់ទុកហ្នឹងគេធ្វើជាសារមន្ទីរសម្រាប់ឲ្យកូនខ្មែរណាសម្រាប់ជាការចងចាំឲ្យកូនខ្មែរជំនាន់ក្រោយណាបានចងចាំនៅវរៈភាពរបស់ពួកគាត់ហើយនឹងអាសម្ភារៈរបស់គាត់ដែលគាត់ស្លៀកពាក់ធ្វើសឹកហ្នឹងគឺដាក់តម្កល់ទុកជានៅក្នុងសារមន្ទីរណាមួយហើយគឺជាទឹកតាំងមួយដែលកូនខ្មែរដែលត្រូវចងចាំគាត់ដែលគាត់ណាហ៊ានពលីជីវិតណាដើម្បីការពារបូរណភាពទឹកដីប៉ុន្តែខ្ញុំឃើញបែរជាអាវក្រោះអាមួកសវត្ថភាពមុខអីរបស់ពួកគាត់ហ្នឹងត្រូវទុកចោលនៅកន្លែងហ្នឹងដល់អញ្ចឹងខ្ញុំមើលទៅវាទើសភ្នែកមែនតែនហ្មងពុកម៉ែបងប្អូនណាវាទើសភ្នែកមែនតែនតែម្ដងហ្នឹងហើយខ្ញុំមិនដឹងថាតើអាជ្ញាធរឬក៏មន្ត្រីណារាជការរបស់ខ្មែរណាឬក៏ក្រសួងការពារជាតិហ្នឹងគេគិតយ៉ាងណាទេមិនដឹងថាគេហ្នឹងយកស្អីមកគិតទេដែលទុកសម្ភារៈណាដូចជារបស់សំខាន់ណាដូចអាវក្រោះអាវអីដែលគាត់កំពុងតែពាក់ណាគាត់ពាក់ទៅធ្វើសង្គ្រាមជាមួយនឹងបរទេសឈ្លានពានហ្នឹងមិនដឹងថាហើយត្រូវទុកចោលអញ្ចឹងមិនដឹងថាតើពួកគេហ្នឹងយកស្អីមកគិតហ្នឹងហើយឥឡូវនេះខ្ញុំឃើញបងប្អូននៅក្នុងស្រុកចាប់ផ្ដើមហ៊ានបញ្ចេញមតិច្រើននៅការបាត់បង់ទឹកដីពីសំណាក់សៀមឈ្លានពានយើងឃើញបងប្អូនមានស្ត្រីជាពិសេសស្ត្រីនៅក្នុងស្រុកគឺគាត់ចាប់ផ្ដើមហ៊ាននិយាយហើយខ្ញុំសូមកោតសរសើរទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរបាទជំរាបសួរបងព្រាបបងប្អូនប្រជាពលរដ្ឋខ្មែរដែលហ៊ាននិយាយពីការដែលបាត់បង់ទឹកដីរបស់ខ្លួនត្រូវសៀមឈ្លានពានយើងឃើញមួយរយៈមុនគឺនិយាយអត់បានប៉ុន្តែឥឡូវនេះខ្ញុំជឿថានិយាយក៏មិនបានដែរតែខ្ញុំឃើញមានបងប្អូនចាប់ផ្ដើមនិយាយខ្លះខ្ញុំមិនដឹងថាតើសុវត្ថិភាពរបស់ពួកគាត់យ៉ាងណាទេប៉ុន្តែតាមខ្ញុំមានតំណែងពួកសារព័ត៌មានអនឡាញមួយចំនួនដែលគាត់ចុះទៅគាត់មានតំណែងមួយខ្ញុំពីមុនមកគាត់នៅតែយើងនៅតែមានតំណែងជាមួយគ្នាហ្នឹងគាត់បានប្រាប់ថាតំបន់ដូចជាតំបន់អូស្មាច់តំបន់អីដែលសៀមឈ្លានពានហ្នឹងគឺអ្នកព័ត៌មានគឺមិនអាចចូលទៅយកព័ត៌មានបានហើយជាក់ស្ដែងដូចតំបន់កាស៊ីណូឬក៏តំបន់អីមួយចំនួនដែលក្រុមសង្កេតការអាស៊ានអន្តរជាតិពួកអាស៊ានហ្នឹងដែលគេចូលទៅពួក AOT ហ្នឹងដែលចូលទៅតំបន់ដូចជាតំបន់ថ្មដាតំបន់អីហ្នឹងគឺត្រូវបានអាជ្ញាធរហាម5មិនអោយអ្នកកសែតហ្នឹងទៅផ្សព្វផ្សាយរាយការណ៍អំពី
ស្ថានភាពដែលសៀមឈ្លានពានទឹកដីខ្មែរដែលសៀមឈ្លានពានទេឥឡូវនេះគឺខ្ញុំលើកទឹកចិត្តឲ្យបងប្អូនណាប្រជាពលរដ្ឋខ្មែរទាំងអស់ត្រូវតែហ៊ាននិយាយការពិតជាពិសេសគឺបងប្អូនដែលមានដីណាដែលមានដីត្រូវបានសៀមឈ្លានពានផ្ទះរបស់បងប្អូនដែលត្រូវបានសៀមឈ្លានពានហ្នឹងបងប្អូនត្រូវតែហ៊ាននិយាយបើសិនជាបងប្អូនមិនហ៊ាននិយាយណាពុកម៉ែបងប្អូនណាគឺរដ្ឋាភិបាលតកូលហ៊ុននេះគឺច្បាស់ជាបដោយឲ្យសៀមហ្នឹងយកទៅហើយគឺយើងត្រូវតែនិយាយឲ្យជំរុញឲ្យរដ្ឋាភិបាលហ្នឹងប្រឹងប្រែងឲ្យអស់ពីលទ្ធភាពក្នុងការទាមទារទឹកដីដែលសៀមឈ្លានពានត្រឡប់មកវិញហ្នឹងឲ្យបានក្នុងយន្តការណាក៏ដោយជាពិសេសគឺយន្តការអន្តរជាតិណារឿងប្តឹងទៅតុលាការអន្តរជាតិតុលាការយុត្តិធម៌អន្តរជាតិ ICJ ប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ឃើញរបបនេះណាបានតែនិយាយចោលតែអត់ធ្វើពុកម៉ែបងប្អូនតែអត់ធ្វើហើយបើសិនជាបងប្អូនអត់និយាយបងប្អូននៅតែស្ងៀមស្ងាត់តាមអ្វីដែលរបបក្រុងភ្នំពេញចង់បានអាហ្នឹងទឹកដីរបស់បងប្អូនផ្ទះសម្បែងរបស់បងប្អូននឹងបាត់ទៅទេហើយពុកម៉ែបងប្អូននឹងបាត់ទៅទេហើយគឺគ្មានសង្ឃឹមថានឹងបានមកវិញទេតែបើសិនជាយើងជំរុញឲ្យគ្រប់ណាទាំងសន្ធិសញ្ញាកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារទៀតបងប្អូនជាម្ចាស់ទឹកម្ចាស់ដីនៅកន្លែងដែលបាត់ផ្ទាល់បាទជំរាបសួរបងទេនេះដែលកន្លែងដែលបាត់ផ្ទាល់ហ្នឹងបងប្អូនច្រើនគ្រួសារណារាប់ពាន់រាប់ម៉ឺនណារាប់ពាន់រាប់ម៉ឺនគ្រួសារអញ្ចឹងហើយបងប្អូនត្រូវតែក្រោកឡើងបងប្អូនជាជនរងគ្រោះផ្ទាល់ណាការដែលបាត់បង់ទឹកដីខ្មែរនេះគឺយើងជាប្រជាពលរដ្ឋខ្មែរជាជនរងគ្រោះដូចគ្នាណាការដែលបាត់បង់ទឹកដីយើងជាជនរងគ្រោះដូចគ្នាប៉ុន្តែបងប្អូនដែលជាម្ចាស់ទឹកម្ចាស់ដីម្ចាស់ផ្ទះបើសិនជាបងប្អូនមិនក្រោកទេបងប្អូនកម្លាំងញើសឈាមរបស់បងប្អូនដែលខំប្រឹងណាខំប្រឹងមួយជីវិតរបស់បងប្អូនខំប្រឹងសន្សំលុយតម្រាំធ្វើផ្ទះបានហើយអ្នកខ្លះបងប្អូនត្រូវពាក់ធនាគារចងការអីដើម្បីធ្វើផ្ទះធ្វើចំបែងណាទិញដីទិញឃ្លីណាតម្រាំតបានហ្នឹងសួរថាបងប្អូនរស់នៅយ៉ាងម៉េចណាបងប្អូនរស់នៅយ៉ាងម៉េចអានេះគឺសៀមឈ្លានពានណាវាឈ្លានពានហើយវាប្លន់ទ្រព្យសម្បត្តិរបស់បងប្អូនយកទៅទៀតណាបងប្អូនណាគិតទៅប្រជាពលរដ្ឋខ្មែរយើងគឺអភ័ព្វខ្លាំងមែនទែនហ្មងបងប្អូនណាប្រជាពលរដ្ឋដូចនៅសៀមរាបនៅអង្គរវត្តនៅបរិយកន្លានៅនៅបឹងកក់នៅអីត្រូវបានអាជ្ញាធរខ្មែរបណ្ដឹងចេញពីផ្ទះណារុះរើផ្ទះសម្បែងពួកគាត់បណ្ដឹងចេញពីផ្ទះឯបងប្អូននៅតាមព្រំដែនត្រូវបានបរទេសឈ្លានពានបណ្ដឹងពួកគាត់ចេញពីផ្ទះខ្ញុំគិតសពទៅគឺប្រជាពលរដ្ឋខ្មែរយើងគឺអភ័ព្វខ្លាំងយើងដែលមានមេដឹកនាំចោលម្សៀតដែលមានមេដឹកនាំអសមត្ថភាពណាដឹកនាំធ្វើឲ្យប្រជាពលរដ្ឋនឹងឈឺចាប់ដឹកនាំឲ្យប្រជាពលរដ្ឋនឹងក្តៅក្រហាយហើយដឹកនាំធ្វើឲ្យជាតិនឹងណារលាយហិនហោចធនធានធម្មជាតិដែលកម្ពុជាមានមហាសាលគឺត្រូវរលាយហិនហោចដោយសារតែតកូលហ៊ុនដឹកនាំនេះហើយទឹកដីខ្មែរទាំងខាងលិចទាំងខាងកើតគឺត្រូវបានរលាយដោយសារតកូលហ៊ុននេះហើយពុកម៉ែបងប្អូនត្រូវដឹងថាប្រវត្តិសាស្ត្រនឹងចាទុកណាជានិរន្តរ៍ក្រោមការដឹកនាំរបស់មេដឹកនាំណាដែលធ្វើឲ្យបាត់បង់ទឹកដីគឺប្រវត្តិសាស្ត្រនឹងចាថាមេដឹកនាំនោះគឺជាមេដឹកនាំក្បត់ជាតិណាជាមេដឹកនាំក្បត់ជាតិហើយហ៊ុនម៉ាណែតខ្ញុំពិតជាពេលខ្លះខ្ញុំមិនដឹងថាហ៊ុនម៉ាណែតគិតយ៉ាងម៉េចទេតែសម្រាប់ខ្ញុំគិតថាហ៊ុនម៉ាណែតគឺអភ័ព្វពុកម៉ែបងប្អូនហ៊ុនម៉ាណែតគឺអភ័ព្វប៉ុន្តែអាចហ៊ុនម៉ាណែតខ្លួនឯងថាខ្លួនឯងសំណាងមិនដឹងទេតែសម្រាប់ខ្ញុំមើលណាហ៊ុនម៉ាណែតបើសិនកើតមកជាកូនរាជធម្មតាខ្ញុំគិតថាមានសំណាងជាងកូនមេដឹកនាំខ្ញុំនិយាយមែនប៉ុន្តែការឲ្យតម្លៃវាខុសគ្នាអ្នកខ្លះគេគិតថា
អូអំណាចអីអស់ហ្នឹងទ្រព្យសម្បត្តិបានពីការអំពើពុករលួយបានពីការបំផ្លាញជាតិអាហ្នឹងគឺគិតតែរឿងសម្បើមតែសម្រាប់ខ្ញុំគិតថារឿងអស់ហ្នឹងគឺជារឿងស្មុគគ្រោករឿងអស់ហ្នឹងគឺជារឿងស្អុយរលួយដែលសម្រាប់ខ្ញុំមិនអាចយកបានទេខ្ញុំមិនអាចសប្បាយចិត្តទៅនឹងទ្រព្យសម្បត្តិដែលបានមកពីញើសឈាមប្រជាពលរដ្ឋបានមកពីការប្លន់អំណាចបានមកពីអីហ្នឹងគឺខ្ញុំអត់ទេខ្ញុំគិតថាហ៊ុនម៉ាណែតគឺអភ័ព្វជាពិសេសហ៊ុនម៉ាណែតត្រូវបានហ៊ុនសែនលើកបន្ទប់មកណាដែលហ៊ុនសែនបន្សល់ទុកគេឈ្មោះស្អុយណាគេឈ្មោះស្អុយសោចហើយជាពិសេសគឺរឿងចរិតរបស់ហ៊ុនសែននេះគឺជាចរិតពីលយងខ្នងណាចរិតពីលយងខ្នងដែលបង្កឲ្យបរទេសឈ្លានពានណាដែលញុះញង់ធ្វើឲ្យបរទេសឈ្លានពានហើយក្រោមការដឹកនាំរបស់ហ៊ុនម៉ាណែតនេះធ្វើឲ្យកម្ពុជាបាត់បង់ទឹកដីដោយបច្ចុប្បន្នដែលបងប្អូនបានឃើញអញ្ចឹងជាង20កន្លែងហើយរាប់10គីឡូម៉ែត្រណារាប់10គីឡូម៉ែត្រការ៉េហើយអញ្ចឹងហើយខ្ញុំគិតថាហ៊ុនម៉ាណែតនឹងខ្លាយទៅជាណាជនក្បត់ជាតិក្នុងប្រវត្តិសាស្ត្រដោយសារតែឪពុករបស់ខ្លួនណាដោយសារឪពុករបស់ខ្លួនណាកាងអំណាចឲ្យហើយលើកបន្ទប់ហើយគ្មានសមត្ថភាពក្នុងការការពារទឹកដីហ្នឹងខ្ញុំគិតថាហ៊ុនម៉ាណែតគឺជាមនុស្សអភ័ព្វហ៊ុនម៉ាណែតគឺជាមនុស្សអភ័ព្វហើយខ្ញុំនិយាយតាមត្រង់ពុកម៉ែបងប្អូនបើសិនជាខ្ញុំជាមេដឹកនាំវិញបើសិនជាខ្ញុំជាមេដឹកនាំវិញកុំថាឡើយបាត់ទឹកដីអស់រាប់10គីឡូម៉ែត្រការ៉េអញ្ចឹងពុកម៉ែបងប្អូនណាបើសិនជាបាត់ទឹកដីត្រឹមតែណា1គីឡូ2គីឡូក៏ខ្ញុំចុះចេញពីតំណែងដែរខ្ញុំអត់នៅទេខ្ញុំអត់នៅទេពីព្រោះខ្លួនឯងជាមេដឹកនាំណាខ្លួនឯងជាមេដឹកនាំខ្លួនឯងជាឪពុកម្ដាយហើយគ្មានសមត្ថភាពក្នុងការការពារទឹកដីខ្លួនឯងអញ្ចឹងណាសួរថាតើយើងមានមុខឯណាដឹកនាំបន្តទៀតអានេះបើខ្ញុំវិញខ្ញុំមិនបន្តដឹកនាំសោះតែម្ដងណាខ្ញុំសុំលាលែងពីតំណែងឲ្យខ្ញុំផ្ដល់ទួនាទីណាតំណែងជានាយករដ្ឋមន្ត្រីនេះទៅណាអ្នកណាដែលមានសមត្ថភាពណាដឹកនាំណាអ្នកណាដែលមានឆន្ទៈក្នុងការការពារជាតិពិតប្រាកដព្រោះហ៊ុនម៉ាណែតគាត់អត់ទោះបីជាគាត់មានចំណេះដឹងក៏គាត់អត់មានឱកាសក្នុងការប្រើចំណេះដឹងរបស់គាត់ក្នុងការការពារជាតិទេពីព្រោះអ្វីគឺគាត់ស្ដាប់តាមឪពុករបស់គាត់ទាំងអស់ឪពុករបស់គាត់ច្អល់ថាឆ្វេងស្ដាំណាទៅលើទៅក្រោមអញ្ចឹងហើយសួរថាតើហ៊ុនម៉ាណែតដែលជាបណ្ឌិតនៅសាលា West Point ហ្នឹងសួរថាតើមានឱកាសក្នុងការប្រើប្រាស់ចំណេះជំនាញរបស់ខ្លួនដែលខំរៀនសូត្រនៅសហរដ្ឋអាមេរិកទេគឺអត់សោះណាទោះបីជាខ្លួនឯងរៀននៅសាលាណាសាលាល្បីសាលាប៉ាកែយ៉ាងណាក៏ដោយប៉ុន្តែការអនុវត្តកិច្ចការងាររដ្ឋាភិបាលគឺតាមតែពួកផ្ដាច់ការពួកកម្មាភិបាលខ្មែរក្រហមបញ្ជាគឺហ៊ុនសែនហ្នឹងគឺចង់បញ្ជាឲ្យហ៊ុនម៉ាណែតធ្វើអីគឺត្រូវតែធ្វើតាមហ្នឹងហើយបងប្អូនឃើញហើយគឺហ៊ុនសែនបានបណ្ដោយឲ្យជាតិបាត់បង់កិត្យានុភាពយ៉ាងធ្ងន់ធ្ងរដោយសារតែហ៊ុនសែននឹងយកសុទ្ធតែពួកចៅពួកក្រិតជនពួកមនុស្សអាក្រក់ដែលពិភពលោកខ្លាចហ្នឹងគឺយកមកដាក់ក្បែរខ្លួនមកណាផ្ដល់សញ្ជាតិឲ្យមកតែងតាំងជាតួនាទីណាជាអ្នកអុកញ៉ាណាជាទីប្រឹក្សាដែលមានតំណែងស្មើនឹងរដ្ឋមន្ត្រីហើយយើងគិតមើលដូច Gen Z អីគឺជាមេឧក្រិដ្ឋកម្មណាដែលអន្តរជាតិស្អប់ខ្ពើមហើយមកតែងតាំងជាទីប្រឹក្សាដែលមានតំណែងស្មើនឹងរដ្ឋមន្ត្រីនៅស្រុកខ្មែរបងប្អូនហើយយើង17 18លានអ្នកអីយើងទទួលយកបានដែរដែលធ្វើឲ្យដែលហ៊ុនសែនគាត់ធ្វើអ្វីតាមអំពើចិត្តគាត់ហើយយើងសុខចិត្តបើកភ្នែកមើលហ៊ុនសែនធ្វើអ្វីតាមអំពើចិត្តអញ្ចឹងសួរខ្ញុំសរសើរបងប្អូនយើងហើយបងប្អូនយើងបកកែទ្រាំបកកែទទួលយកបានតែខ្ញុំទទួលយកមិនបានទេអាហ្នឹងគឺ